បន្តពីព្រ đua ក ਲਾ គរឡាវចត្រាដោយពន្ទុន IA ជំនួបថ្ងៃដណ្ដំខ្សែក្រវ៉ាត់ IPCC គុនខ្មែរពិភពលោកក ਲਾ គរណត្តភុំហើយសឿប៉លេកកាន់តែកាច់ហើយដោយប្រកាសស្វែងរកជើងខ្លាំងកម្ពុជារូបណាដែលហ៊ានតទល់ជាមួយនឹងគេដោយត្រមនឹងភាពអ umnun របស់សឿប៉លេកមិនបានពេលនេះជើងខ្លាំងគុនខ្មែរពិភពដែលមានម្ចាស់ខ្សែក្រវ៉ាត់ IPCC និងក ਲਾ គរសាច់សល្អកែងនឹងជាម្ចាស់មេដៃមាស SEA Games លើកទី31យឺនឌីណាបានប្រកាសស្វាគមន៍ហើយ ខ្លែងប្រាប់ SBM News តាមសារអេឡិកត្រូនិកម្ចាស់ខ្សែក្រវ៉ាត់ពិភពលោក IPCC ផលសុផុនបានឲ្យដឹងដែរថាសម្រាប់រុកគេឲ្យតែអ្នកភូផ្គងឲ្យជួមគឺស្វားកុំជីនិញគ្មានអីត្រូវខ្លាចនោះទេបើទោះបីជាធ្លាប់ផ្លត់ស្នៀតចាញ់សៀវប៉លែកម្ដងរួចហើយក៏ដោយផលសុផុនបញ្ជាក់ថាមានអីបើឲ្យជួបសៀវប៉លែកវាយតាបងមានអីទៅខ្លាចចង់វាយជាមួយតាតែខ្លាចយើងទើបបានខ្សែក្រវ៉ាត់អញ្ចឹងស្ថានីយ៍គេរៀបឲ្យវាយជាមួយអ្នកណាអ្នកណីសិនប៉ុន្តែយ៉ាងណាក៏ក្លាក៏ផលសុ ជាកីឡាករល្អទាំងប្រោមម្នាក់ក្នុងចំណោមកីឡាករថៃដែលរូបគេធ្លាប់ប្រគុនអ្វីដែលសំខាន់នោះគឺកីឡាកររូបនេះរងមួមទាំងកម្លាំងនិងការប្រើប្រាស់ដៃរួមជាមួយនឹងការទាត់បានល្អមិនខុសពីផលសុភ័ណនោះឡើយម្ចាស់មេដៃមាសស៊ីហ្គេមនៅវៀតណាមកីឡាករយេនឌីណាបានឲ្យ SBM News ដឹងដែរថាប្រសတ်បាល់ស្ថានីយ៍ទូរទស្សន៍រៀបចំឲ្យໄວជាមួយនឹងអ្នកប្រដាល់រូបនោះគឺរូបគេស្វាយគុំជីនិចកីឡាករសាច់សល្អល្អកែងយេនឌីណាបានបញ្ជាក់ថា បាទស្ថានីយ៍ទូរទស្សន៍រៀបចំឲ្យប្រកួតខ្ញុំប្រកួតហើយខ្ញុំនឹងវាយខ្ញុំអត់ខ្លាចទេតន្ទឹមនឹងនោះក ලා ករយេនឌីណាមើលឃើញចំណុចល្អរបស់សឿប៉លេងដូចផលសុភ័ណដែរប៉ុន្តែប្រហែលជាមិនពិបាកពេកទេសម្រាប់ឌីណាដែលសម្បូរទៅដោយបတ်ពិសោធន៍ក្នុងវិស័យប្រដាល់កុនខ្មែរនោះសូមបញ្ជាក់ផងដែរថាអ្នកប្រដាល់ថៃសឿប៉លេងប្រកាសចង់ជួបក ලා ករកម្ពុជាចំនួន2រួមគឺយេនឌីណានិងអេលីតសុកហ៊ុនក្រោយយកឈ្នះអ្នកប្រដាល់ឡៅចត្រាដោយបន្ទូកកាលពីពេលថ្មីថ្មីនេះប៉ុន្តែតន្ទឹមនឹងនោះ ក្រុមវិស័យកីឡាប្រដាល់គុណខ្មែរចង់ឲ្យកីឡាករផលសុភ័ណ្ឌដែលเติបនិងទទួលបានខ្សែក្រវាត់ថ្មីសងសឹកសឿពលិកវិញបន្ទាប់ពីចាញ់ម្ដងការពីរជំនួបដំបងនោះ